ួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹង Channel Itogame នឹងឯអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូមួយនេះដែរគឺខ្ញុំមកប្រាប់អ្នកទាំងអស់គ្នាជាមួយនឹង Event ថ្មីមួយទៀតហើយនៅក្នុង Game Mobile Legend ហើយនៅក្នុង Event មួយនេះដែរប៉ិតជាពិសេសមែនតើអ្នកទាំងអស់គ្នាគឺ Mobile Legend បានធ្វើការ Pre នៅពេជ្រទៀតហើយដែលយើងអាចធ្វើការយកពេជ្រហ្នឹងយកមកទិញនៅក្នុង Mobile Legend បានប៉ិត 100% តែម្ដងអ្នកទាំងអស់គ្នាគឺយើងមិនចាំបាច់ប្រើប្រាស់កម្មវិធីអ្វីទាំងអស់តែម្ដងគឺ Mobile Legend បានធ្វើការឲ្យពេជ្រយើង Free តែម្ដងអញ្ចឹងសម្រាប់ event មួយហ្នឹងគឺវាទៅតាមមាននៅក្នុង test server តែគ្នាយើងហើយនៅក្នុង server scene គឺវានឹងចេញនៅក្នុងពេលឆាប់ៗនេះហើយនៅពេលដែល event នេះចាំនៅក្នុង test server គឺវានឹងចាប់ផ្ដើមចេញនៅក្នុង server scene របស់យើងគឺនៅក្នុង account server scene mobile legend របស់យើងចឹងសម្រាប់គ្នាយើងនេះគាត់អត់ឃើញ event មួយហ្នឹងអ្នកទាំងអស់គ្នាកុំបាច់ឆ្ងល់អីគឺដោយសារតែខ្ញុំចូលមកមើលនេះគឺដោយសារតែខ្ញុំធ្វើការបើកនៅក្នុង test server ទើបវាឃើញនៅ event មួយហ្នឹងអូខេឥឡូវអ្នកទាំងអស់គ្នាចូលមកមើលនៅក្នុង event ហ្នឹងជាមួយខ្ញុំទាំងអស់គ្នាមកដើម្បីយើងដឹងថា event មួយហ្នឹងគឺគេអាចឲ្យពេជ្រយើង free ប៉ាត់ដែរឬទេអ្នកទាំងអស់គ្នាហ្នឹងហើយចឹងសម្រាប់ event មួយហ្នឹងគឺវាមានឈ្មោះថា Vanguard Coin Supply អញ្ចឹង event មួយហ្នឹងអ្នកទាំងអស់គ្នាអាចធ្វើការ claim មកយើងគ្រាន់តែធ្វើការចូលទៅលេងនៅក្នុងវគ្គរ៉ែងគឺវគ្គ classic ឯហ្នឹងអ្នកទាំងអស់គ្នាគឺយើងចូលទៅលេងហើយតែទាំងអស់គ្នាលេងឲ្យឈ្នះចំនួន2វគ្គអ្នកទាំងអស់គ្នានឹងទទួលបាន Vanguard Coin ហ្នឹងគឺទទួលបានចំនួន30នៅពេលដែលយើងលេងរ៉ែងឈ្នះចំនួន2ដងហ្នឹងហើយអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាទទួលបាន Vanguard ហើយអ្នកទាំងអស់គ្នាអាចយកអាកាសហ្នឹងទៅធ្វើការទិញពេជ្របានអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលមកមើលតាមខ្ញុំមកអូខេឥឡូវយើងចុចទៅកន្លែង top up diamond អញ្ចឹងនេះគ្នាយើងគឺវាមានឲ្យយើងធ្វើការ switch អញ្ចឹងអ្នកទាំងអស់គ្នា switch មកនេះកន្លែង switch នេះដើម្បីចូលទៅកាន់ Vanguard ដើម្បីយើងធ្វើការទិញអូខេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការទិញពេជ្រដោយប្រើ Vanguard ហ្នឹងបានគឺការរូបកាយហ្នឹងអ្នកទាំងអស់គ្នាអាចយកមកទិញពេជ្របានអញ្ចឹងនៅត្រង់កន្លែងហ្នឹងគឺអ្នកទាំងអស់គ្នាអាចទិញមកនៅពេលដែលអ្នកទាំងអស់គ្នាមាន Vanguard ហ្នឹងគឺចំនួន1គឺវាស្មើនឹង1ពេជ្រតែយើងអាចធ្វើការទិញពេជ្រចំនួនលុយបានវាពិតជាពិសេសមែនតើអ្នកទាំងអស់គ្នាជាមួយ event មួយហ្នឹងឥឡូវខ្ញុំធ្វើការទិញឲ្យអ្នកទាំងអស់គ្នាបានមើលតែម្ដងថាយើងអាចទទួលបានពេជ្រដោយប្រើប្រាស់នៅ Vanguard ហ្នឹងយកមកទិញបានដែរឬទេឥឡូវយើងធ្វើការទិញមកអូខេយើងចុចពាក្យថាអូខេមកកន្លែងនេះដើម្បីយើងបន្តទៅទៀតអូខេអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺពេលដែលយើង top up ហើយវា load នេះឲ្យអញ្ចឹងយើងធ្វើការ claim សិនមកគឺដោយសារតែយើងធ្វើការ top up ដំបូងនេះគឺវាមកបែបហ្នឹងគ្នាយើងគឺយើងដាក់ត្រឹមតែ1ដុល្លារអីទៅគឺវានឹង load មកបែបហ្នឹងអូខេហ្នឹងហើយអញ្ចឹងឥឡូវនេះគឺវាបានពេជ្របន្ថែមទៀតហើយអ្នកទាំងអស់គ្នាគឺមិញហ្នឹងគឺពេជ្រខ្ញុំដូចជា50ជាងទេអ្នកទាំងអស់គ្នាហ្នឹងហើយឥឡូវវាបាន45ពេជ្រហើយគឺខ្ញុំអត់ធ្វើការ top up ឬក៏ដាក់លុយអីទាំងអស់តែម្ដងអ្នកទាំងអស់គ្នាដោយប្រើតែ Vanguard ទេដែល Vanguard ខ្ញុំគឺវាមានមិញហ្នឹងមាន80អ្នកទាំងអស់គ្នាដែលខ្ញុំធ្វើការទិញអស់50ទៅវានៅសល់ត្រឹមតែ30ទេហើយសម្រាប់ event Vanguard ហ្នឹងគឺវានៅត្រង់កន្លែងនេះមួយទៀតគ្នាយើងអូខេឥឡូវខ្ញុំចូលទៅឲ្យអ្នកទាំងអស់គ្នាមើលសិនអូខេនេះអ្នកទាំងអស់គ្នាគឺ Vanguard benefit អញ្ចឹងកន្លែងនេះអ្នកទាំងអស់គ្នាអាចធ្វើការ claim នៅពេលដែលវាដល់ម៉ោងកំណត់អញ្ចឹងខ្ញុំបានធ្វើការ claim នៅតង់ទី1រួចហើយអ្នកទាំងអស់គ្នាគឺវាមាន5វគ្គអញ្ចឹងវគ្គដំបូងគឺអ្នកទាំងអស់គ្នាធ្វើការនៅពេលដែលដល់ម៉ោងគេយើងធ្វើការចុចទៅលើ event មួយហ្នឹងទៅយើងនឹងទទួលបាន Vanguard បន្ថែមទៀតអញ្ចឹង event នេះពិសេសមែនតើអ្នកទាំងអស់គ្នាគឺ Moon Town ឥឡូវគាត់កំពុងតែធ្វើការតាក់ទាញចិត្តដល់អ្នកលេងយើងខ្លាំងមែនតើអញ្ចឹងពេលដែលគេទម្លាក់ event ហ្នឹងមកអ្នកទាំងអស់គ្នាអាចធ្វើការចូលមក claim មកនៅពេលដែលវាដល់មកកំណត់ហើយ event ហ្នឹងគឺវាមានរយៈពេល1អាទិត្យអ្នកទាំងអស់គ្នាគឺរយៈពេល7ថ្ងៃបើសិនជាគ្នាយើងនេះគាត់ចូលចិត្តលេង Mobile Legend complete បើហើយជា event នេះចាប់ពី test server គឺវានឹងធ្វើការបញ្ចេញចូលទៅក្នុង event server scene នៃអ្នកទាំងអស់គ្នាដូចជា event double 11 cake ហ្នឹងគឺអ្នកទាំងអស់គ្នាឃើញស្រាប់ហើយកាលពីមុនខ្ញុំធ្លាប់ធ្វើ video ឲ្យអ្នកទាំងអស់គ្នាបានទស្សនាគឺវាចេញនៅក្នុង test server ហើយឥឡូវវាក៏បានចេញនៅក្នុង server scene យើងប៉ាត់តែម្ដង
ចឹង event មួយនេះវាក៏មិនខុសពី event មុនដែរអ្នកទាំងអស់គ្នានៅពេលដែលវាចាញ់ចប់នៅក្នុង test server រួចរាល់វានឹងធ្វើការបញ្ចេញចូលទៅក្នុង server scene របស់យើងហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាគឺខ្ញុំគ្រាន់តែមកប្រាប់អ្នកទាំងអស់គ្នាជាមួយនឹង event មួយនឹងដើម្បីឲ្យគ្នាយើងបានដឹងថាមូនថនឥឡូវគឺចិត្តល្អខ្លាំងមែនទែនអ្នកទាំងអស់គ្នាគឺនិយាយរួមទៅគឺ free រហូតតែម្ដងអូខេឥឡូវគឺខ្ញុំច្រឡំចូលលេងមកទេអ្នកទាំងអស់គ្នាហ្នឹងហើយចឹងសម្រាប់វីដេអូមួយនេះដែរគឺមានតែប៉ុណ្្នឹងទេគ្នាយើងនៅក្នុងការ free ពេចហ្នឹងហើយពេចហ្នឹងដូចខ្ញុំនិយាយចឹងគឺអ្នកទាំងអស់គ្នាអាចយកមកទិញពេចបន្ថែមទៀតគឺយើងប្រើកាត Vanguard ហ្នឹងយកមកទិញពេចនៅពេលដែលអ្នកទាំងអស់គ្នារកបានកាន់តែច្រើននោះអ្នកទាំងអស់គ្នានឹងទទួលបានពេចកាន់តែច្រើនតាមនឹងដែរវាអាស្រ័យទៅលើអ្នកទាំងអស់គ្នាដែលធ្វើការរកកាត Vanguard ហ្នឹងឲ្យបានច្រើនដើម្បីយកមកទិញពេចនៅក្នុង Game Mobile Legends នៅពេលដែលអ្នកទាំងអស់គ្នាទិញបានហើយគឺយើងយកទៅធ្វើអីក៏បានដែរនឹងឯអ្នកទាំងអស់គ្នាអញ្ចឹងនៅក្នុងវីដេអូនេះផងដែរគឺមានតែប៉ុណ្្នឹងទេអូខេអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ